បាទសួស្តីនេះHonda Summer X 2018របស់ក្រុមហ៊ុន NCX អញ្ចឹងយើងមើលទាំងអស់គ្នាមានតែម NCX នេះបាទនៅខាងក្បាលហើយលក្ខណៈដែលខុសគ្នាហ្នឹងគឺត្រង់វាមានកុងតាក់បិទបើកភ្លើងមករួចជាស្រេចបាទលើបាទអេអញ្ចឹងវាដូចជាអត់មានអីទេខុសគ្រាន់តែកុងតាក់បិទបើកភ្លើងហ្នឹងហើយនឹង NCX ហ្នឹងឯងតែខុសគ្នាជាមួយរបស់ថៃនេះ Honda Summer 18របស់ក្រុមហ៊ុនបាទអរគុណ